នោះដែរគិតសំខាន់បំផុតមិនដេកចាត់ទុកយើងដូចសំរាមចង់ទៅក៏ទៅបានកុំខ្វល់ឡើយឈឺចាប់ប៉ុន្មានដងទៀតត្រូវយំប៉ុន្មានដងទៀតជីវិតនេះហាក់ក្រគ្រៀតលែងពេលខាអ្នកមិនដឹងឬធ្វើមិនយល់ឡើយតើខ្ញុំរស់បែបណាដងជីប៉ុន្មានដងទៀតរឹងមុំប៉ុន្មានដងទៀតចង់យំក៏គ្មានទឹកភ្នែកតាមប្រាថ្នាអ្នកមានខ្ញុំតើខ្ញុំមានអ្នកណាដែលជួយប្រឹក្សាពេលខ្ញុំខកចិត្តម្ដងម្ដងក្រូ